ពុទ្ធភាសិតធម្មវៈពួកធម៌និយាយអំពីធម៌សត្វទាំងឡាយដែលកំពុងត្រេកអរដោយរាគៈដែលគំនងងងឹតគឺអវិជ្ជាកំពុងបិទបាំងយ៉ាងនេះមុខជានឹងមិនឃើញនៅធម៌ដែលនាំឲ្យសត្វដល់នៅព្រះនិព្វានជាធម៌ល្អិតឆ្មាជ្រាលជ្រៅសត្វឃើញបានដោយកម្រនោះទេពួកសប្បុរសតែងរក្សាព្រះសទ្ធម្មធម៌ទាំងឡាយទាំងពួងបុគ្គលមិនគួរប្រកាន់ធម៌របស់ពួកសប្បុរសគឺពួកអសប្បុរសប្រព្រឹត្តតាមបានដោយកម្រធម៌ដែលគេសន្សំល្អហើយតែងនាំមកនៅសេចក្តីសុខព្រះអង្គត្រាស់ថាតថាគតមិនឃើញសួស្តីរបស់ពួកសត្វក្រៅអំពីអង្គនៃធម៌ជាគ្រឿងត្រាស់ដឹងនឹងការប្រព្រឹត្តកាន់វត្តយ៉ាងតឹងដើម្បីធ្វើកាយនិងចិត្តឲ្យស្ងប់ជាគុណទេក្រៅអំពីការសង្រួមនៅឥន្ទ្រីទេក្រៅអំពីការលះបង់នៅកិលេសទាំងអស់ទេរាជរដ្ឋទាំងឡាយដែលជាងវិចិត្រហើយដោយប្រពៃរមែងក្រំគ្រាទៅសំបីសរីរៈក៏រមែងដល់នៅសេចក្តីក្រំគ្រាមានតែធម៌របស់ពួកសប្បុរសទើបមិនដល់នៅសេចក្តីក្រំគ្រាពួកសប្បុរសតែងនិយាយឲ្យពួកសប្បុរសផងគ្នាដឹងបានសេចក្តីទុក្ខរមែងកើតឡើងផងសេចក្តីទុក្ខរមែងស្ថិតនៅផងសេចក្តីទុក្ខរមែងវិនិច្ឆ័យទៅផងវាចាក់សេចក្តីទុក្ខឥតមានធម៌ដតីកើតឡើងវាចាក់សេចក្តីទុក្ខឥតមានធម៌ដតីរលត់ទេព្រះធម៌ជាទង់ជ័យនៃពួកឥសីជនទាំងឡាយណាស្ថិតនៅក្នុងធម៌មិនធ្វើអំពើលាមកបុគ្គលត្រូវតែគោរពព្រះសទ្ធម្មពួកជនណាជាអ្នកកុហកជាអ្នករឹងរូសជាអ្នករលេះរលោះជាអ្នកមានកិលេសលេចឡើងប្រកបដូចជាស្នែងជាអ្នកដំឡើងមានះជាអ្នកមានចិត្តមិននឹងថឹងពួកជននោះរមែងមិនដោះដាលក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយទេជនទាំងឡាយណាជាអ្នកមិនកុហកជាអ្នកមិនរលេះរលោះជាអ្នកខ្ជាប់ខ្ជួនជាអ្នកមិនរឹងរូសជាអ្នកមានចិត្តនឹងថឹងជនទាំងឡាយនោះទើបដោះដាលក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងហើយកេតិស័ព្ទមិនលះបង់នៅសប្បុរសអ្នកតាំងនៅក្នុងធម៌បុគ្គលណាលះបង់នៅកិលេសជាគ្រឿងយឺតយូរត្រេកអរក្នុងព្រះនិព្វានដែលមិនមានកិលេសជាគ្រឿងយឺតយូរបុគ្គលនោះឈ្មោះថាញ៉ាំងព្រះនិព្វានជាទីក្សែមចាកធម៌ជាគ្រឿងប្រកបសត្វក្នុងវត្តដាក់ដ៏ប្រសើរឲ្យសម្រេចបានបុគ្គលជាបណ្ឌិតពិចារណាធម៌ដោយឧបាយតែងឃើញច្បាស់នៅអត្តដោយបញ្ញាបានការរួចស្រឡះចាកអារម្មណ៍នៃចិត្តរបស់ជននោះដូចជាការរលត់នៃប្រទីបបុគ្គលដែលតម្កល់សុបក្នុងព្រះសទ្ធម្មឈ្មោះថាជាអ្នកមានប្រយោជន៍ដល់បុគ្គលទាំងអស់ធម៌ទាំងឡាយមានចិត្តជាប្រធានបណ្ឌិតទាំងឡាយនោះជាអ្នកត្រេកអរក្នុងធម៌ជាគោចរនៃអរិយបុគ្គលទាំងឡាយជាអ្នកមានការពិនិត្យជាប្រក្រតីជាអ្នកមានព្យាយាមជាប់តគ្នាជាអ្នកមានសេចក្តីប្រឹងប្រែងមាំមួនជានិច្ចជាអ្នកមានប្រាជ្ញាតែងប៉ះពាល់នៅព្រះនិព្វានជាទីក្សែមសានចាកធម៌ជាគ្រឿងប្រកបសត្វក្នុងវត្តដាក់ជាគុណជាតិដ៏ប្រសើរបំផុតបណ្ឌិតដែលមានសេចក្តីឆ្អែតក្នុងធម៌មានចិត្តជ្រះថ្លាហើយរមែងដេកជាសុខជនទាំងឡាយណាប្រព្រឹត្តតាមធម៌ក្នុងធម៌ដែលតថាគតទ្រង់សម្ដែងទុកហើយដោយប្រពៃជនទាំងឡាយនោះនឹងឆ្លងនៅលំនៅនៃមច្ចុដែលមិនងាយឆ្លងបានហើយដល់នៅព្រះនិព្វានបណ្ឌិតគួរលះបង់ធម៌ខ្មៅចេញបណ្ឌិតគួរញ៉ាំងធម៌សឲ្យចម្រើនឡើងសេចក្តីក្តៅក្រហាយរមែងមិនមានដល់លោកអ្នកមានផ្លូវឆ្ងាយដើរដល់ហើយអ្នកមិនមានសេចក្តីសោក
អ្នករួចស្រឡះចាក់ធរទាំងពួងមានខណ្ឌជាដើមអ្នកមានកិលេសជាគ្រឿងចាក់ស្រេះទាំងពួងលះបង់ហើយធម៌របស់សប្បុរសទាំងឡាយមិនដល់នៅសេចក្តីក្រំគ្រាបុគ្គលមិនគួរសេពធម៌ថោកទាបមិនគួរនៅដោយសេចក្តីប្រមាទមិនគួរសេពមច្ឆាទិដ្ឋិមិនគួរជាមនុស្សចង្អៀតលោកបុគ្គលគួរប្រព្រឹត្តធម៌ឲ្យសុចរិតបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រុសក្រតីរមែងដេកជាសុខសេចក្តីស្រែកឃ្លានទាំងឡាយជារោគយ៉ាងក្រៃលែងសង្ខារទាំងឡាយជាទុក្ខយ៉ាងក្រៃលែងអ្នកប្រាជ្ញដឹងច្បាស់សេចក្តីនោះតាមពិតហើយរមែងធ្វើឲ្យច្បាស់នៅព្រះនិព្វានជាសុខយ៉ាងក្រៃលែងបុគ្គលអ្នកមានសេចក្តីប្រាថ្នាចំពោះព្រះនិព្វានដែលគេនិយាយប្រាប់គ្នាមិនបានផងជាអ្នកមានមគ្គចិត្តនិងផលចិត្តខាងក្រោមប៉ះពាល់ហើយផងមានចិត្តមិនប្រតិព័ទ្ធក្នុងកាមផងតថាគតហៅថាជាអ្នកមានខ្សែមគ្គប្រព្រឹត្តទៅក្នុងខាងលើបុគ្គលណាស្ដាប់ពុទ្ធវចនៈសំបីមានប្រមាណតិចហើយឃើញធម៌ដោយនាមកាយគឺចិត្តបានបុគ្គលនោះទើបឈ្មោះថាជាអ្នកទ្រទ្រង់ធម៌បុគ្គលណាមិនមើលងាយធម៌បុគ្គលនោះឯងឈ្មោះថាជាអ្នកទ្រទ្រង់ធម៌អ្នកចូលដកសេចក្តីស្រឡាញ់របស់ខ្លួនចេញដោយបុគ្គលដកផ្កាកុមុតដែលកើតក្នុងសរតកាលដោយដៃអ្នកចូលបណ្ដុះនៅផ្លូវសន្តិភាពតែម្យ៉ាងព្រះនិព្វានព្រះសុគតសម្ដែងទុកហើយជនទាំងឡាយណាជាអ្នកមានចិត្តស្ងប់ជាអ្នកមានបញ្ញាជាអ្នកមានសតិជាអ្នកពិនិត្យពិចារណាឃើញធម៌ដោយប្រពៃជាអ្នកមិនមានសេចក្តីអាល័យក្នុងកាមទាំងឡាយជាអ្នកត្រេកអរក្នុងសេចក្តីមិនប្រមាទជាអ្នកស្ងប់រងាប់ជាអ្នកឃើញភ័យក្នុងសេចក្តីប្រមាទជនទាំងឡាយនោះមិនគួរដើម្បីនឹងសាបសូន្យក្នុងទីចិត្តនៃព្រះនិព្វានបុរសដែលមានតណ្ហាជាគ្នាតែរង្គាត់ទៅអស់ការជាយូរអង្វែងមិនប្រព្រឹត្តកន្លងនៅសង្សារៈដែលមានការប្រែប្រួលឥតឈប់បានសតិជាគ្រឿងទប់ខ្សែតណ្ហាទាំងឡាយនោះដែលមាននៅក្នុងលោកតថាគតពោលថាសតិជាគ្រឿងរាំងខ្សែតណ្ហាទាំងឡាយណាបុគ្គលគប្បីបិទខ្សែតណ្ហាទាំងឡាយនោះដោយបញ្ញាបុគ្គលប្រកបដោយការព្យាយាមដោយប្រពៃមានការតាំងសតិជាអារម្មណ៍ដដេដែលដោយផ្កាគឺវិមុតជាអ្នកមិនមានអាសវៈនឹងព្រះនិព្វានសេចក្តីទុក្ខរលត់ទៅក្នុងព្រះនិព្វានណាព្រះនិព្វាននោះដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយជាគុណជាតិមិនមានសេចក្តីសោកប្រះចាកធូលីជាទីក្សេមក្សាន្តនាំមកនៅសេចក្តីសុខដោយប្រពៃមែនពិតបុគ្គលណាមិនមានសេចក្តីគោរពក្នុងព្រហ្មចារីយ៍បុគ្គលទាំងឡាយបុគ្គលនោះរមែងជាអ្នកឆ្ងាយចាកព្រះសទ្ធម្មដូចជាមេឃឆ្ងាយអំពីផែនដីធម៌រមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ដោយពិតបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុគតិបុគ្គលអត់ប្រាជ្ញាមានចិត្តប្រកួតប្រណាំងទុកជាស្ដាប់ពាក្យព្រានប្រដៅរបស់ព្រះចិនស្រីគង់ជាអ្នកឆ្ងាយអំពីព្រះសទ្ធម្មដោយផែនដីឆ្ងាយអំពីមេឃខណ្ឌ5ខ្ញុំព្រះអង្គកំណត់ដឹងហើយខ្ញុំព្រះអង្គកាត់ឫសគល់ដាច់ហើយខ្ញុំព្រះអង្គបានដល់នៅការអស់ទុក្ខហើយឥឡូវនេះភពថ្មីមិនមានទៀតទេសេចក្តីស្ងប់ស្ងៀមនិងការមិនបៀតបៀនគេទាំងពីរនោះជាបាទាខាងមុខរបស់ព្រះពុទ្ធនេះសតិនិងសេចក្តីដឹងខ្លួនទាំងពីរនោះជាបាទាខាងក្រោយរបស់ព្រះពុទ្ធនេះបុគ្គលណាទូមានព្រានប្រដៅហាមឃាត់គេចាកអសប្បុរសធម៌បុគ្គលនោះរមែងជាទីស្រឡាញ់របស់ពួកសប្បុរសតែងមិនជាទីស្រឡាញ់របស់ពួកអសប្បុរសទេ
បុគ្គលគួរចូលទៅអង្គុយចិត្តនឹងអ្នករៀនសូត្រច្រើនផងមិនគប្បីញ៉ាំងការរៀនសូត្រឲ្យវិនាសផងព្រោះថាការរៀនសូត្រនោះជាឫសគល់នៃប្រមចរិយធម៌ហេតុនោះបុគ្គលគួរជាអ្នកទ្រទ្រង់ធម៌បុគ្គលពួកណាខំប្រឹងប្រែងក្នុងសាសនារបស់ព្រះទសពលជាអ្នកមានសេចក្តីខ្វល់ខ្វាយតិចខំព្យាយាមលះបង់ជាតិនិងមរណៈបុគ្គលពួកនោះឈ្មោះថាបានព្រះនិព្វានសច្ចៈមួយធម៌មួយការមិនបៀតបៀនគេមួយការសង្រួមក្នុងសិលមួយការទូមានខ្លួនមួយមាននៅក្នុងបុគ្គលណាព្រះអរិយៈទាំងឡាយរមែងសេពគប់នៅបុគ្គលនោះគុណជាតិនោះថាមិនចេះស្លាប់ក្នុងលោកខ្សត្រមិនស្ថិតនៅក្នុងធម៌អ្នកជំនួញមិនអាស្រ័យធម៌ពួកជនទាំងឡាយនោះរមែងលះបង់លោកទាំងពីរទៅកាន់ទុគតិពួកខ្សត្រពួកព្រាហ្មណ៍ពួកអ្នកជំនួញពួកអ្នកងារពួកចន្ទដៀលនិងពួកអ្នកកាបសម្រាមប្រព្រឹត្តធម៌ក្នុងលោកនេះរមែងស្មើគ្នាក្នុងទេវលោកធម៌ទុកជាស្រះមិនមានភក់អ្នកណាព្រានប្រដៅធម៌ដល់បុគ្គលប្រតិបត្តិអធម៌បើបុគ្គលនោះគប្បីធ្វើតាមពាក្យរបស់អ្នកប្រដៅនោះអ្នកនោះមិនគប្បីទៅកាន់ទុគតិទេបពិតមហារាជធម៌ជាផ្លូវត្រូវឯអធម៌ជាផ្លូវខុសអធម៌នាំសត្វទៅកាន់នរកធម៌ញ៉ាំងសត្វឲ្យដល់សុគតិអាកាសនិងដីស្ថិតនៅក្នុងទីឆ្ងាយពីគ្នាអ្នកប្រាជ្ញទាំងឡាយបានពោលនៅច្រាំងសមុទ្រថាឆ្ងាយបពិតព្រះរាជាអ្នកប្រាជ្ញទាំងឡាយបានពោលនៅធម៌របស់ពួកសប្បុរសនិងពួកអសប្បុរសថាឆ្ងាយជាងនោះទៅទៀតនរជនគប្បីលះបង់នៅទ្រព្យព្រោះហេតុនៃអវយវៈដ៏ប្រសើរកាលបើរក្សានៅជីវិតគប្បីលះបង់នៅអវយវៈកាលបើរលឹកឃើញនៅធម៌គប្បីលះបង់អវយវៈផងទ្រព្យផងជីវិតទាំងអស់ផងបុគ្គលណាចង់បានភោគៈសម្បត្តិជាទិព្វអាយុជាទិព្វយសជាទិព្វនិងសុខជាទិព្វត្រូវវាបង់អំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌3យ៉ាងសមណៈព្រាហ្មណ៍ទាំងឡាយបានពោលធម៌របស់ខ្លួនថាបរិបូរណ៍បានពោលធម៌របស់ជនដទៃថាថោកថយសមណៈព្រាហ្មណ៍ទាំងឡាយប្រកាន់យ៉ាងនេះរមែងទាស់តែងគ្នាបានពោលនៅសន្មតរបស់ខ្លួនថាពិតនាមនិងរូបរលត់មិនមានសេះសល់ក្នុងទីណានាមនិងរូបនោះរលត់ក្នុងទីនោះព្រោះកិរិយារលត់វិញ្ញាណភិក្ខុណាមានប្រមចរិយធម៌សង្រួមក្នុងកាមទាំងឡាយប្រះចាកតណ្ហាមានសតិសពកាលដឹងហើយរលត់ហើយឯសេចក្តីញាប់ញ័ររបស់ភិក្ខុនោះមិនមានទេបុគ្គលដែលរលត់ហើយប្រមាណមិនមានទេបុគ្គលទាំងឡាយពោលចំពោះបុគ្គលនោះដោយកិលេសណាកិលេសនោះរបស់បុគ្គលនោះមិនមានឡើយកាលបើធម៌ទាំងពួងបុគ្គលកោះរំលើងអស់ហើយសំបីកន្លងនៃវាទៈទាំងពួងក៏បុគ្គលនោះកោះរំលើងហើយដែរបុគ្គលត្រូវកម្ចាត់តណ្ហាជាគ្រឿងប្រកាន់ទាំងអស់ទាំងខាងលើទាំងខាងក្រោមទាំងទទឹងគឺកណ្ដាលព្រោះថាពួកសត្វប្រកាន់នៅខណ្ឌ5ណានាក្នុងលោកមាតែងជាប់តាមសត្វដោយការតាក់តែងឡើងយ៉ាងក្រៃលែងគឺកម្មនោះឯងសត្វលោកមានសេចក្តីរីករាយជាគ្រឿងចងទុកសេចក្តីត្រេះរិះទាំងឡាយជាគ្រឿងត្រាច់ទៅរបស់សត្វលោកនោះដែលលោកពោលថានិព្វានព្រោះការលះតណ្ហាបានអដ្ឋង្គិកមៈប្រសើរជាងមគ្គទាំងឡាយបទ4គឺអរិយសច្ចៈប្រសើរជាងសច្ចៈទាំងឡាយធម៌មានរាគៈទៅប្រះហើយប្រសើរជាងធម៌ទាំងឡាយព្រះមានព្រះភិក្ខព្រះអង្គមានចក្ខុប្រសើរជាងសត្វជើង2ទាំងឡាយ